ក្រៅប្រទេសក្តីដោយសេចក្តីគោរពនិងសេចក្តីជ្រះថ្លាពីអង្គខ្ញុំខ្ញុំប្រកាសថាមួយអន្លើទៀតខ្ញុំប្រកាសណាអាត្មាភាពក៏សូមនមស្ការចំពោះកណាគុណម្ចាស់គ្រប់ព្រះអង្គទាំងអស់ដែលមានវត្តមាននៅក្នុងស្ថានីយ៍វិទ្យុមេត្រីហ្នឹងហើយដែលផ្សាយតាមលោកធាតុឱកាស SM 107.3 នេះដោយសេចក្តីគោរពនិងសេចក្តីជ្រះថ្លាជាពិសេសព្រះអង្គដែលមានព្រះអង្គជួនបណ្ណិចហើយនឹងព្រះអង្គមួយទៀតអត់ស្គាល់ឈ្មោះព្រះអង្គដល់ព្រះអង្គឯងព្រះអង្គបណ្ណិចព្រះអង្គមកអង្គនេះឈ្មោះអីនឹងអាចស្គាល់ឈ្មោះរបស់ស្គាល់ថាព្រះអង្គណុចច្បាស់ចឹងសូមធ្វើសេចក្តីរាប់អានចំពោះគុណម្ចាស់ហ្នឹងហើយទាំងអស់នេះផងហើយមួយអន្លើទៀតក៏សូមនមស្ការចំពោះអឺគុណម្ចាស់ធម្មធរោច័ន្ទសុផនធម្មវិក្មិនដៃគូសំដែងបឋមវិសេសទេសនាជាមួយគ្នាហ្នឹងចាប់ពីម៉ោង9ព្រឹកដល់ម៉ោង10ព្រឹកណាដែលផ្សាយចេញពីវិទ្យុមេត្រីហើយអាត្មាភាពផ្សាយចេញពីរាជធានីភ្នំពេញហើយនឹងសូមចម្រើនពរចំពោះញាតិញោមដែលនៅក្នុងការឡាយតាមរយៈ Facebook នេះញាតិញោមទាំងញាតិញោមនៅក្នុងស្រុកខ្មែរទាំងញាតិញោមនៅក្រៅប្រទេសផងដែរពរហ្នឹងហើយហើយមួយឥឡូវអាត្មាក៏សូមធ្វើការចម្រើនពរដល់ញាតិញោមប្រជាពុទ្ធបរិស័ទទាំងទីក្រុងណ្ដាខេតផ្សេងផ្សេងមួយចំនួនទៀតដែលប៉ុសមេត្រីនេះផ្សាយទៅដល់ញាតិញោមពុទ្ធបរិស័ទហ្នឹងហើយហើយថ្មបានឈុតវីដេអូឲ្យញាតិញោមពុទ្ធបរិស័ទហ្នឹងហើយតាំងពីខេតព្រៃវែងខេតកណ្ដាលខេតតាកែវកំពង់ស្ពឺអីគឺស្ថានីយ៍ប៉ុសមេត្រីហ្នឹងគឺផ្សាយលើច្បាស់ណាស់ញាតិញោមពីថ្ងៃហ្នឹងអាថ្មទៅលេងស្រុកហ្នឹងហើយទៅលេងស្រុកក៏អាត្មាទៅតាមព្រៃវែងហ្នឹងអាត្មាទៅតាំងពីឆ្លងពីស្ពានព្រៃទៅមានអ្នកហ្នឹងទៅហូតហូតណាលឺច្បាស់ល្អហើយញាតិញោមហើយដូចឆ្នេះញោមកណ្ដាលខេត្តហ្នឹងហើយខេត្តកណ្ដាលខេត្តតាកែវកំពតហើយជាពិសេសនោះទៀតញាតិញោមពុទ្ធបរិស័ទដែលជា friend ហ្នឹងហើយក្នុង Facebook របស់អាត្មាភាពនេះញាតិញោមនៅតាមបណ្ដាខេត្តណាណាញោមដឹងហើយហ្នឹងហើយអញ្ចឹងញាតិញោមដឹងទៅថាអាត្មាបផ្សាយចាប់ពីម៉ោង9ព្រឹកដល់ម៉ោង10ព្រឹកនៃកម្មវិធីអប់រំចិត្តតាមមាគាពុទ្ធសាសនាហើយញាតិញោមធ្លាប់បានដឹងបានលឺហើយលោកហ្នឹងហើយគឺលោកពៅសួតញាតិញោមណាហ្នឹងហើយលោកហ្នឹងហើយលោកពៅសួតញាតិញោមធ្លាប់លឺហើយពីក្រោយពេលដែលរដូវបុណ្យភ្ជុំនេះអាត្មាមិនបានមកសម្ដែងផ្ទាល់ក៏ខាងប្រគុនម្ចាស់កាន់ខាងពីរ៉ាទ័រអីក៏លោកខ្សែអាចខ្សែអីចៃជូនដល់ញាតិញោមពុទ្ធបរិស័ទបានស្ដាប់ដែរញាតិញោមហ្នឹងហើយញាតិញោមលឺហើយសំឡេងលោកពៅសួរហ្នឹងអង្គទៀតអឺធម្មធរោច័ន្ទសុផនហ្នឹងហើយញាតិញោមក៏ធ្លាប់បានដឹងបានលឺសំឡេងលោកដែរហ្នឹងហើយហើយជាពិសេសញាតិញោមដែល friend នៅក្នុង Facebook របស់ខ្ញុំស្បាស់តែងតែមកហ្នឹងហើយស្គាល់ច្បាស់ព្រៃពេលដែលអាត្មាឡាយអាត្មាដាក់តាំងពីវត្តអាត្មានៅដាក់តាំងពីកម្មវិធីហើយមានទាំងលេខទូរស័ព្ទទៀតហ្នឹងហើយនៅក្នុងប្រព័ន្ធការឡាយហ្នឹងប្រព័ន្ធសារខាត12ហ្នឹងហើយនឹង97ហ្នឹងហើយបើញាតិញោមពុទ្ធបរិស័ទមានបញ្ហាកម្មអ្វីមួយចងល់អ្វីមួយឬមួយក៏ញាតិញោមពុទ្ធបរិស័ទមានជួយជាបច្ច័យសម្រាប់ការផ្សព្វផ្សាយពធឬក៏ជួយបោះវត្ថុអីដល់អាត្មាភាពនឹងញាតិញោមអាចទំនាក់ទំនងតាមលេខនឹងទៅហើយមិនសូម្បីតែប៉ុណ្ណោះសោតនៅក្នុងស
ឋាននេះនេះពេលដែលនៅចុងកម្មវិធីក៏មានការផ្សព្វផ្សាយប្រកាសលេខនោះដែរណាញាតិញោមបាទញាតិញោមមានចម្ងល់ឬក៏មានសទ្ធាជ្រះថ្លាសម្រាប់ការឧបត្ថម្ភគ្រប់គ្រងនិងផ្សាយវត្ថុអីញាតិញោមតំណាក់តំណងតាមលេខពេលដែលចប់ចុងកម្មវិធីហ្នឹងគឺព្រះអង្គបានដាក់ហើយហ្នឹងហើយនៅក្នុងវារីឱកាសព្រឹកនេះអាត្មាមិនដូចគ្មានធរអីលើកមកសម្ដែងចៃជូនប្រាប់ដល់ញាតិញោមជាលក្ខនោះទេញាតិញោមហ្នឹងហើយពួកអីយើងឃើញថាទំរដូវនៅភ្ជុំថ្មីទេអញ្ចឹងប្រធានបតក៏មិនទាន់ដាក់ថាត្រូវសម្ដែងពីអីនិយាយពីអីឲ្យបានត្រឹមត្រូវក៏បានច្បាស់លាស់ទេគួរណាមកថ្ងៃនេះដូចជាគេហៅថាបាត់វៈវិជុឬក៏បើកវៈវិជុកាលពីមុនភ្ជុំគឺបាត់វៈវិជុដែលអាត្មានិមន្តទៅស្រុកទៅអីហ្នឹងពេលដែលភ្ជុំហើយយើងមកបើកវៈវិញហ្នឹងហើយដូចជាសិស្សសាលាអញ្ចឹងហ្នឹងហើយដូចជាសិស្សសាលាអញ្ចឹងញាតិញោមហ្នឹងហើយពេលដែលគ្រូចូលកងគេហៅថាបាត់វៈហ្នឹងហើយហើយអាត្មាកាលពីមុនប្រជុំហ្នឹងគឺបានបាត់វគ្គវិទ្យុមករយៈប្រហែលជាមួយអាទិត្យជាងញាតិញោមហ្នឹងហើយគឺអត់បានមកសំដែងបន្ទាល់មកអាទិត្យជាងគឺមកបើកវគ្គវិទ្យុវិញណាញាតិញោមហ្នឹងហើយហើយមិនទាន់អត់ដែលត្រូវនិយាយពីធរអីធរអីនោះទេហ្នឹងហើយប៉ុន្តែដឹងថាកាលពីមុនប្រជុំហ្នឹងអាភិបាននិយាយអំពីធរដែលនាំឲ្យខាំងហ្នឹងហើយហើយដល់ហ្នឹងហើយហេតុដែលនាំឲ្យខាងច្រើនហ្នឹងគឺមានធរ4យ៉ាងឯណោះប៉ុន្តែអាត្មាបានប្រមាណចំណុចហើយដូចជា2ចំណុច3ចំណុចទេហ្នឹងហើយចាំដល់ពេលស្អែកឬខាងស្អែកអីចាំបន្តរឿងថាហេតុដែលនាំឲ្យខាងច្រើនបានមានប្រមាណយ៉ាងចៃជូនដល់ញាតិញោមប្រជាពុទ្ធបរិស័ទជាពិសេសញាតិញោមដែលគាត់តែងតែត្រង់ត្រាប់ស្ដាប់នៅវិទ្យុមេត្រីហ្នឹងហើយចាប់ពីម៉ោង9ព្រឹកដល់ម៉ោង10ព្រឹកហ្នឹងនៃអបំចាត់តាមាគាពុទ្ធសាសនាដែលផ្សាយវេលា1ម៉ោងនេះគឺមានខ្ញុំកណ្ណាថ្មភិបិខពលសួតហ្នឹងហើយនិងប្រគុណម្ចាស់ធម្មធរោច័ន្ទសុផនញាតិញោមតែងតែបានលើសំឡេងហើយក៏ញាតិញោមមួយចំនួនទៀតក៏គាត់បានឃើញមុខឃើញអីថ្មហើយហ្នឹងហើយមានញាតិញោមមួយចំនួនអីទៅគាត់បានលើសំឡេងលើអីចឹងគាត់ក៏យកចង្ហាន់យកអីមកដល់កត់នឹងអាថ្មទៀតហ្នឹងហើយក៏បានឃើញមុខឃើញប្រភពបាល់បោសម្រាប់ញាតិញោមដែលគាត់មានសទ្ធានោះដែរណាញាតិញោមហ្នឹងហើយខ្លះទៅក៏បានស្ដាប់ឮសំឡេងខ្លះទៅក៏បានមកឃើញមុខផ្ទាល់ហ្នឹងហើយហើយបើញាតិញោមបាយហ្វេននៅក្នុង Facebook ឃើញមុខផ្ទាល់រាល់ថ្ងៃហ្នឹងហើយពេលដែលអាត្មា Live អីចឹងទៅឃើញផ្ទាល់ញាតិញោមហ្នឹងហើយហើយដូច្នេះសូមចម្រើនពរចង់ស៊ូដល់ញាតិញោមប្រជាពុទ្ធបរិស័ទទាំងអស់ពីថ្ងៃទៅបុណ្យភ្ជុំយើងបានចប់ទៅហើយញាតិញោមហ្នឹងហើយរដូវបុណ្យភ្ជុំបានចប់ទៅហើយហើយញាតិញោមពុទ្ធបរិស័ទនៅតាមគេហដ្ឋាននៅតាមផ្ទះសំបែងកន្លែងកន្លែងញាតិញោមរដូវបុណ្យភ្ជុំនេះហ្នឹងហើយពេលដែលអាត្មាទៅស្រុកទៅស្រែអីចឹងទៅឬមានមីងពូអ៊ំបងប្អូនអីចឹងគេចាប់ផ្ដើមស៊ូគ្នាហ្នឹងហើយគេថាបានប្រមាណវត្តជុំនេះហ្នឹងហើយបានប្រមាណលេងយាយតាហើយនៅមួនលោកឆាន់អីហើយនៅអូហ្នឹងហើយឃើញថាជាលក្ខណៈប្រពៃណីជាតិផងជាលក្ខណៈពុទ្ធសាសនាផងដែលខ្មែរយើងប្រົບធ្វើរយៈពេលប៉ុណ្ណេះហ្នឹងគឺបានចប់ហើយណាញាតិញោមហើយអញ្ចឹងសង្ឃឹមថាញាតិញោមប្រជាពុទ្ធបរិស័ទក្មេងចាស់ប្រុសស្រីទាំងអស់ពេលដែលរដូវបុណ្យជុំហ្នឹងសង្ឃឹមថាបានសុបាយទាំងផ្លូវកាយសុបាយទាំងផ្លូវចិត្តណាញាតិញោមណាហ្នឹងហើយផង
សុបាយទាំងផ្លូវចិត្តផងអត់មានការទុបទោសទោមនិញអីទេណាហ្នឹងហើយពួកអីរដូវបន់ភ្ជុំនេះទោះបីអ្នកធ្វើការមន្ត្រីរាជការអ្នកធ្វើការចេញក៏បាននិមន្តទៅលេងស្រុកលេងស្រែមិនថាញញោមមិនថាអាត្មានោះទេហ្នឹងហើយគឺរដ្ឋក៏បាននិមន្តទៅស្រុកដែរហ្នឹងហើយគឺលើកសត្វតទៅបានរយៈពេល6យប់7ថ្ងៃដែរហ្នឹងហើយដូច្នេះបានទៅលេងជីដូនជីតាបងប្អូនកូនចៅអីគ្រប់គ្នាអស់ហើយញាតិញោមហ្នឹងហើយប៉ុន្តែមានញាតិញោមមួយចំនួនខ្លះគាត់ថាពេលដែលភ្ជុំហើយអញ្ចឹងទៅក្រុមគ្រូសាគេសប្បាយតែគ្រូសាខ្លះទៀតបែរជាការទុកវិញហ្នឹងហើយហើយអាត្មាក៏បានសួរថាញាតិញោមហេតុអីបានជាការទុកសួរគាត់លេងអញ្ចឹងណាបណ្ណាយើងរបៀបសួរលេងផងសួរមែនផងអញ្ចឹងទៅគាត់រដូវប្រជុំចូលឆ្នាំអីហ្នឹងកូនចៅកូនអីគេមកលេងក្រុមគ្រូសាគេខ្ញុំកណាសบายចិត្តបានកូនបានចៅពីកូនអីគេមកលេងជូនបច្ច័យជូនលុយជូនកាក់បាយទឹកនំចំណីក៏អាចសំលេងបំពាក់អីអញ្ចឹងទៅក្រុមគ្រូសាគេខ្លះទៅក៏សบายតែក្រុមគ្រូសាខ្ញុំកណាអត់សบายទេលីកូនអើយហ្នឹងហើយថ្មីចូលមិញបានស៊ូញោមមួយណាបច្ចេកឈ្មោះទេហ្នឹងហើយបានស៊ូគាត់អញ្ចឹងគាត់ថាពេលអញ្ចឹងទៅថ្មស៊ូថាហេតុថៃបានជាញោមមិនសบายចិត្តអញ្ចឹងគាត់ថាដីកូនកាត់មើលទៅហ្នឹងហើយកូនចៅក្រុមគ្រូសាខែចូលឆ្នាំអីចឹងគេជូនលុយជូនកាក់ម៉ែឪហ្នឹងហើយឲ្យម៉ែឪគេនឹងឯងមានលុយមានអីធ្វើបុណ្យធ្វើទានហ្នឹងហើយមានលុយមានកាក់អីធ្វើបុណ្យធ្វើទានជូនទៅតាមសទ្ធា20,000ក្រឹកប៉ុណ្ណីហ្នឹងគេជូនម៉ែឪគេសពគ្រប់បែបយ៉ាងអីចឹងទៅហើយចុះញោមឯងមិនបានជាកូនចៅគេមិនជូនអាត្មាសួរអញ្ចឹងគាត់ថាមិនសំបីថាកូនចៅគេមិនជូនទេដីកូនហើយគេមកលេងហ្នឹងគេមកលេងហ្នឹងមកលេងមែនហ្នឹងហើយឈ្មោះថាគេមកលេងម៉ែឪហ្នឹងមិនមែនថាមកលេងម៉ែឪទេគេលេងគេមកជាង2អស់អាជើង3អីណាណៃទៀតទៅហ្នឹងហើយទិញស្រាទិញអីឲ្យវាផឹកទៀតហើយវាផឹកហើយមិនសំបីប៉ុណ្ណោះសោតវាគ្មានលុយទៅប្រដាក់គេទៀតហ្នឹងហើយទៅប្រដាក់គេ2 3ប្រអប់អីណាណៃប៉ុនហើយភ្ជុំហើយគេមកទាលុយខ្ញុំកណានេះគុនមើលអញ្ចឹងឲ្យខ្ញុំកណាសบายចិត្តដល់ម៉េចនិយាយគុនមើលហ្នឹងហើយក្រុមគ្រូសាកូនចៅគេមកគេជូនលុយជូនកាក់ជូនម៉ែឪគេអញ្ចឹងទៅបាទក្រុមគ្រូសាបាទគិតថាពីរឿងផឹកស៊ីហ្នឹងហើយផឹកស៊ីហើយជពាក់គេហើយជពាក់គេកូនមិនសងទៀតគេឲ្យម៉ែសងឲ្យឪសងឲ្យហ្នឹងហើយពេលដែលភ្ជុំឆ្លងភ្ជុំហើយគេមកទីលុយយើងថ្លៃស្រាថ្លៃមហោថ្លៃមហែអីចឹងហើយអញ្ចឹងឲ្យខ្ញុំកណាសบายចិត្តយ៉ាងម៉េចដូចកូនណាខ្ញុំកណាគាត់ថាថ្ងៃភ្ជុំធំថ្ងៃឆ្លងថ្ងៃអីថានាំបងប្អូនកូនចៅសោតមួនបដោះគ្រោះហ្នឹងហើយមួនលោកឆាន់អីម្ដងជួបជុំបងប្អូនមានបានទៅជួបជុំបងប្អូនហ្នឹងដូចកូនណាហ្នឹងហើយសួររកអាប្អូនអាប្អូនទៅរកបងទៅកើតអូហ្នឹងហើយគេមានមិត្តភ័ក្ដិអមរៈខ្លៅគេអីលិចមករែត្បូងមករែគុលហ្នឹងហើយដល់ពេលទៅសោតមួននិមន្តលោកទៅសោតមួនសោតឲ្យតែម៉ែឪសោតឲ្យតែខ្ញុំកណាតាហ្នឹងទៅផងគេមកសោតអីបើគេជួបពេគ្នាគេហើយញាតិញោមហ្នឹងហើយគេជួបអារឿងស្អីស្អីហ្នឹងហ្នឹងហើយញោមដឹងហើយហៅថាសម្បត្តិរបស់ប្រសក់គេហ្នឹងហើយមានស្រីមានបាយហ្នឹងគេជួបអារឿងចុងចុងទៅអានបានមកសោតមួនជាមួយម៉ែឪអញ្ចឹងទៅអញ្ចឹងម៉ែឪសោតមួន12នាក់នឹងដដែលអញ្ចឹងទៅណាញាតិញោមពុទ្ធបរិស័ទអញ្ចឹងបានអាត្មាកាលពីមុនប្រជុំហ្នឹងហើយមុនប្រជុំធំជាបានតែងតែទេសនា
នឹងហើយតាមប៉ុស្តិ៍វិទ្យុនឹងថ្មប្រាប់ដល់ញាតិញោមប្រជាពលរដ្ឋសាស្ត្រទាំងក្មេងទាំងចាស់ប្រុសស្រីតាមបណ្ដាខេត្តទាំងអស់ថារដូវកាលនេះគឺជារដូវកាលនៃបីនេះខ្មែរយើងពពពៈបរោះដូនតាខ្មែរយើងបានបង្កើតបានបន្សល់ទុកដើម្បីអីដើម្បីឲ្យយើងជាកូនប្រុសកូនស្រីចេះត្រូវភ្ញាក់រលឹកដឹងគុណលោកឪពុកលោកម្ដាយនឹងឲ្យធ្វើបុណ្យធ្វើទីបុណ្យហើយមិនមែនថាយើងមិនឲ្យហូបទេញញឹមយើងហូបចាស់ប៉ុន្តែចាំឆ្លងប្រជុំឆောင်းអីទៅចាំហូបចាំអីទៅគ្មានទួនហូបពេលហូបកាលទេញញឹមណាហ្នឹងហើយប៉ុន្តែពេលថ្ងៃប្រជុំធំប្រជុំអីចឹងទៅហ្នឹងហើយគេទៅវត្តទៅវាដោយចង្ហាន់វ៉ាន់ឈនប្រគេនប្រសង់បែរជាឯងគ្មានចង្ហាន់គ្មានអីគេបែរជាមានតែដបស្រានៅពីមុខអញ្ចឹងញាតិញោមមើលហ្នឹងហើយអញ្ចឹងឃើញថាវាពិបាកដែរណាសម្រាប់យើងញាតិញោមពុទ្ធបរិស័ទហ្នឹងហើយសម្រាប់យើងឯងសម្រាប់ពុទ្ធបរិស័ទទាំងអស់គ្នាដែលជាអ្នកខាងប្រព្រឹត្តអញ្ចឹងវាពិបាកមែនហ្នឹងហ្នឹងហើយយើងត្រូវស្វែងយល់ពីរឿងធម៌បណ្ឌិតហ្នឹងហើយអាធម៌របស់សពបរោះធម៌សពបរោះមានប្រមាណមាន7អាធម្មញ្ញូតាស្គាល់ធัวកាលញ្ញូតាស្គាល់កាលស្គាល់វេលាណាលក្ខណៈបុណ្យប្រជុំបានហ្នឹងបើយើងចេះស្គាល់កាលស្គាល់វេលាក៏លោកឲ្យឈ្មោះថាសម្បត្តិដែរកាលវេលាយ៉ាងម៉េចកាលវេលាថារដូវពេលបុណ្យប្រជុំបាននេះអ្នកធ្វើការក្រុមហ៊ុនអ្នកធ្វើការអីរោងចក្រអីផ្សេងផ្សេងចំណង់អីផ្សេងផ្សេងគេឈប់ទៅមិនឲ្យយើងទៅផឹកទៅស៊ីទេណាបើគេឈប់ទៅគេដឹងថាហ្នឹងហើយសួរក៏ឆ្លើយចឹងឲ្យអាត្មាមិនបញ្ចេញឈ្មោះទេហ្នឹងហើយជាបច្ចេកញឈ្មោះគាត់ហ្នឹងហើយគាត់ថាដេកូនហើយពេលដែលប្រជុំហើយកូនគេហ្នឹងហើយក្រុមគ្រូសាគេកូនចៅគេគេជូនលុយឲ្យគេមានលុយមានកាក់ទាំងដៃទាំងដៃខោអាវសំលៀកបំពាក់ហ្នឹងហើយឲ្យម៉ែធ្វើបុណ្យធ្វើទានមានសំលៀកបំពាក់ពាក់ថ្មីថ្មីបើជាកូនចៅខ្ញុំកណាពេលប្រជុំហើយមានតាអ្នកលក់អីវ៉ាន់ចាប់ហួយមានតាចាន់មានតាអីមកទាឬលុយស្រាបើពុតមានន័យថាយើងសិក្សារៀនសូត្របដិបត្តិតាមធម៌តាមវិន័យរបស់ព្រះសម្មាសម្ពុទ្ធនឹងគេហៅថាយើងកូនប្រពន្ធអញ្ចឹងហ្នឹងហើយអញ្ចឹងសូមបញ្ជាក់ម្ដងទៀតថាមិនសូមបីតាញាតិប្រសាមិនសូមបីតាអាត្មានោះទេគឺត្រូវការជូនតៃយទានមានលុយមានកាក់ឯដល់អ្នកមានគុណដូចតែគ្នាទេញាតិញោមណាហ្នឹងហើយហើយដូចអាត្មាបានជម្រាបនឹងបានបញ្ជាក់ការសង្ឃនៃការប្រាំញាតិញោមពីដើមមកមិនអញ្ចឹងថានៅក្នុងវាប្រឹកឱកាសនេះมันបានទៅលើកយកធัวអ្វីមកសំដែងថ្លាថ្លែងដល់ញាតិញោមប្រជាពុទ្ធបរិស័ទនោះទេគួរណាមានការសំណេះសំណាលណាហ្នឹងហើយពួកឯងកាលពីរដូវភ្ជុំរយៈពេលមួយអាទិត្យជាងហ្នឹងมันបាត់ផ្ទាល់ទេហ្នឹងហើយទាំងខ្ញុំបកអនាអាត្មាភាពទាំងពុទ្ធម្ចាស់ច័ន្ទសុផនហ្នឹងអាចបានមកសំដែងផ្ទាល់បានអាចខ្សែអាចអញ្ចឹងថ្ងៃនេះដូចអាត្មាបានបញ្ជាក់ពីខាងដើមមកអញ្ចឹងថាជាបើកវគ្គហ្នឹងហើយបើកវគ្គវត្ថុវិញហ្នឹងហើយហើយដូច្នេះញាតិញោមពុទ្ធបរិស័ទដឹងហើយណាញាតិញោមអភិស្រ័យមានអ្នកគេខលចូលហ្នឹងហើយប៉ោហ្នឹងហើយហើយមិនអីទេញាតិញោមអាត្មាគឺមានការចូលរួមប៉ុណ្ណឹងហ្នឹងហើយមានការចូលរួមប៉ុណ្ណឹងណាញាតិញោមហ្នឹងហើយអញ្ចឹងចង់ឲ្យលោកម្ចាស់ធម្មធរោច័ន្ទសុផនព្រះអង្គសំដែងបន្តទៀតហ្នឹងហើយបានបន្តលោកចង់និយាយពីរឿងធម៌ឬក៏និយាយតាក់ទងនឹងបញ្ហាកម្មហៅថារដូវភ្ជុំបិណ្ឌកូនចៅឬមួយក៏តាក់ទងនឹងប្រសង់តែនិយាយរួមទៅមិនតាក់ទងប្រសង់ទេរដូវភ្ជុំបិណ្ឌតាក់ទងនឹងញាតិញោមខ្លាំងជាងគេហ្នឹងហើយញាតិញោមកូនប្រុសស្រីហ្នឹងហើយខ្លាំងជាងគេព្រោះប្រសង់គឺជាបដិគ្គអកជាអ្នកចាំទទួលនៅតែយទីរបស់កូនស្រីឬមួយទៀតលោកឲ្យឈ្មោះថាប្រសង់គឺជាស្រែបុណ្យហ្នឹងហើយគឺជាស្រែបុណ្យសម្រាប់បរិស័ទ
ដែលបរិស័ទទាំងឡាយទាំងពូនឹងគាត់យកនៅទៀនហ្នឹងហើយគាត់យកនៅទៀនមានបាយទឹកនំចំណីត្រីសាច់យកមកសាព្រោះយកមកធ្វើទៀនតាមរយៈអ្នកមានសាលគឺភិក្ខុសាវនឹងឯងដូច្នេះសូមអរគុណនេះឲ្យប្រគុណម្ចាស់ធម្មធរោច័ន្ទសុផនហ្នឹងហើយព្រះអង្គត្រូវបកស្រាយតាកតងនឹងអវ័យវ័យឬមួយតាកតងនឹងភុំបិណ្ឌកន្លងហើយហ្នឹងសូមឲ្យព្រះអង្គនឹងអរតនីនិមន្តបកស្រាយទៅចោះណាញាតិញោមហើយនឹងថ្ងៃខ្ញុំកណាទូនាទីគឺកន្លះម៉ោងហើយណាញាតិញោមហ្នឹងហើយគឺចែកគ្នាញាតិញោមសំដែងហ្នឹងមិនមែនថាឬសំដែងខ្ញុំកណាឬកម្មវិធីលោកផ្សេងនិយាយដូចឆ្លោះគ្នាអាត្មាវាទៅចូលចិត្តអារឿងឆ្លោះចុងចុងទេអាត្មាចូលចិត្តចែកមកគ្នាសំដែងអញ្ចឹងមានន័យថាមួយអង្គសំដែងចប់ទៅតមួយអង្គជិតទាំងទៅមើលទៅញាតិញោមពុទ្ធបរិស័ទស្ដាប់តាមគេហឋានក្ដីស្ដាប់តាមរលកធាតុអាកាសតាមប្រព័ន្ធទូរស័ព្ទក្ដីតាមប្រព័ន្ធវិទ្យុក្ដីគឺហើយអានេះវាអាត្មាមិនមែនថារិះគន់ចំពោះសង្ឃគ្នាឯងប៉ុន្តែគាត់ថាលោកធ្វើកម្មវិធីលោកលោកមានគោបំណងលោកហើយអាត្មាធ្វើកម្មវិធីអាត្មាអាត្មាក៏មានកម្មវិធីអាត្មានោះដែរហ្នឹងហើយខ្លះទៅមើលទៅកកកកអញ្ចេះអញ្ចោះអីចឹងទៅអានេះវាជារឿងហៅថាគោបំណងរបស់លោកជាកម្មវិធីរបស់លោកប៉ុន្តែសម្រាប់អាត្មាឲ្យមានថាអ្នកដឹកគោនឹងដូចជាមិនត្រូវគ្នាហ្នឹងទេបានសម្ដែងមួយអង្គសម្ដែងចប់ហើយមួយអង្គតទៀតអត់មានអីទេញាតិញោមហ្នឹងហើយគឺគួងនៅវត្តឋានហ្នឹងហើយវត្តនួនមនីរាមហៅវត្តឋានកត់លេខ1គួងនៅជាមួយគ្នាទេហ្នឹងហើយប៉ុន្តែគាត់ថាថែចែកគ្នាមួយអង្គកន្លះម៉ោងកន្លះម៉ោងអីចឹងទៅមានការសិក្សារៀនសូត្រចំណេះចេះតិចតួចណាញាតិញោមហើយអាត្មាបញ្ជាក់ប្រាប់ញាតិញោមហើយអាត្មាមិនមែនជាសាស្ត្រាចារ្យឬក៏មិនមែនជាអ្នកប្រាជ្ញកវីបណ្ឌិតអត្ថកោវុឌ្ឍអីនោះទេញាតិញោមគាត់ថាបានសិក្សារៀនសូត្រនៅព្រះពុទ្ធសាសនាផងទាំងពុទ្ធចក្រផងហ្នឹងហើយពុទ្ធចក្រក៏បានសិក្សាពុទ្ធសាសនាក៏បានសិក្សាហ្នឹងហើយបានសិក្សាទៅដាងអីចឹងទៅយកមកបរហັດយកមកបរិញ្ញយកមកប្រាប់យកមកចែកដល់ញាតិញោមពុទ្ធបរិស័ទតាមរលកធាតុឱកាសវត្ថុអីចឹងដូចជាការផ្សព្វផ្សាយអីចឹងអាចចែកដល់ញាតិញោមប្រជាពុទ្ធបរិស័ទដែលគាត់តែងតែត្រង់ត្រាប់ស្ដាប់ហ្នឹងហើយតាមប្រព័ន្ធទូរស័ព្ទក្ដីតាមប្រព័ន្ធទូរទស្សន៍ក្ដីតាម YouTube ក្ដីហើយអាត្មាក៏មាន YouTube ហ្នឹងហើយញាតិញោមក៏មាន YouTube ដែរបើញាតិញោមចង់ចូល YouTube អាត្មាហ្នឹងគឺឈ្មោះ Facebook អាត្មាឈ្មោះអង់គ្លេសឈ្មោះថាពៅសួតហ្នឹងហើយប៉ុន្តែដល់ពេលដែលឈ្មោះ YouTube ដាក់ថាសួតពៅវិញហ្នឹងហើយបច្រាស់គ្នាសួតពៅពេពេអីចឹងទៅញោមវាយនៅក្នុង YouTube ទៅគឺឃើញអាត្មាអាប់ឡូតចូលនៅក្នុង YouTube ហ្នឹងហើយអញ្ចឹងតាមប្រព័ន្ធ YouTube ក៏មានដែរហ្នឹងហើយដើម្បីអីថាបោះហោះទៅអាប់ឡូតទៅដើម្បីឲ្យញោមពុទ្ធបរិស័ទហ្នឹងហើយព្រោះថាអ្នកកាន់ពុទ្ធសាសនាមិនមែនមានតែនៅក្នុងប្រទេសកម្ពុជាយើងនោះទេសូម្បីតែនៅប្រទេសក្រៅមានហៅថាអូស្ត្រាលីអាមេរិកកាំងកាណាដាអីហ្នឹងក៏មានដែរញោមនៅញូហ្សេឡង់អីចឹងទៅហ្នឹងហើយមានអពុទ្ធសាសនាដូចតែយើងដែរហ្នឹងហើយប៉ុន្តែភាគច្រើនអ្នកកាន់ពុទ្ធសាសនាក្រៅប្រទេសហ្នឹងគឺភាគច្រើនចានតែខ្មែរយើងដែលភៀសខ្លួនគេចខ្លួននៅក្នុងសម័យខៅដានណាញាតិញោមហ្នឹងហើយញាតិញោមប្រជាពុទ្ធបរិស័ទចាស់ចាស់ដឹងហើយសម័យខៅដានហ្នឹងហ្នឹងហើយពេលដែលគាត់ទៅរស់នៅទឹកដីទី2របស់គាត់អីចឹងទៅហៅថាពូជពងវងតកោជាខ្មែរដូចជាអាត្មាអីជាដើមអញ្ចឹងហ្នឹងសាខ្មែរដូចតែគ្នាអញ្ចឹងទោះបីទៅដល់កន្លែងណាកន្លែងណាខ្មែរយើងនៅតែគោរពនៅតែមានជំនឿហ្នឹងហើយកាន់ជឿជាក់ទៅលើព្រះពុទ្ធសាសនាហ្នឹងហើយហេតុដូច្នេះអាត្មាភាពផុសអញ្ចឹងទៅញាតិញោមនៅស្រុកខ្មែរក៏អាចស្ដាប់បានទាំងញាតិញោមក្រៅប្រទេសក៏បានដែរហើយយ៉ាងណាមិញតាមប្រព័ន្ធអ៊ីនធឺណិតវាលឿនទៀតណាញាតិញោមយើងចង់មើលអីយើងចុចតាមហ្នឹងទៅចូល Google ចូល YouTube ទៅវាយទៅតាមហ្នឹងទៅ
នឹងហើយដូចញាតិញោមពុទ្ធបរិស័ទចង់ដឹងថាអាត្មាចូល YouTube យូអីញាតិញោមវាយឈ្មោះអាត្មាទៅដាក់ថាសួតពៅពេពេអីចឹងទៅចូលទៅឃើញហើយអាត្មាអាប់ឡូតនៅក្នុង YouTube នឹងក៏មានដែរណាញាតិញោមពុទ្ធបរិស័ទហ្នឹងហើយហើយថាកុំឲ្យយូរពេកញាតិញោមហ្នឹងហើយចូលកន្លះម៉ោងហើយអញ្ចឹងនៅទូនាទីវេលាគ្រាឱកាសនេះក៏ដូចជាពេលព្រឹកនេះនៃកម្មវិធីអប់រំចិត្តតាមមេគាពុទ្ធសាសនាដែលចូលរួមរយៈពេលកន្លះម៉ោងដែលបកស្រាយនឹងមានសង្ឃដីកាធិរៈដីកាចៃជូនញាតិញោមពុទ្ធបរិស័ទតេតងនឹងភ្ជុំបិណ្ឌក្តីតេតងហើយភ្ជុំបិណ្ឌតេតងនឹងកម្មផ្សេងផ្សេងដែលបកស្រាយកន្លងមកនេះសង្ឃឹមថាញាតិញោមនឹងបានជ្រាបបានដឹងបានបាសដូច្នេះនៅក្នុងវេលាគ្រាឱកាសនេះខ្ញុំបកណាអាត្មាភិភិក្ខុបើសួននឹងអស់ទូនាទីហើយដល់ម៉ោងហើយប្រគល់ឲ្យភិក្ខុអាប្រគុណម្ចាស់ធម្មធរោចន្ទភ័ណ្ឌបកស្រាយបន្តបន្ទាប់ពីអង្គខ្ញុំបកណាអាត្មាភិផងនឹងអញ្ចឹងសូមញាតិញោមពុទ្ធបរិស័ទតាមស្ដាប់បន្តទៅទៀតសូមអនុមោទនាសាធុសាធុសាធុព្រះអង្គគុណច្រើនពីរោះបោះក្បាយពីខាងដើមអើចម្រើនពលាញាតិញោមពុទ្ធបរិស័ទវិរិយធម៌អង្គសួរបាននិមន្តចូល